សូមស្វាគមន៍អស់លោកអ្នកបងប្អូនចូលមកក្នុងកម្មវិធីថ្វាយបង្គំនៅថ្ងៃដ៏បរិសុទ្ធនេះព្រះអធិការនៃយើងទ្រង់ត្រាស់ហៅយើងឲ្យបានថ្វាយបង្គំទ្រង់សូមអស់លោកអ្នកបងប្អូនចូលទៅចំពោះទ្រង់ដោយការអធិដ្ឋានស្ងៀមស្ងាត ចូលឡើងសំលេងដោយអំណរថ្វាយព្រះយេហូវ៉ាអោផែនដីទាំងមូលអើយចូលទំលាយច្រៀងដោយអំណរអើចូលច្រៀងសរសើរចុះអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណដែលទ្រង់បានការពារថែរក្សាយើងខ្ញុំពេញមួយសប្តាហ៍កន្លងមកនេះថ្ងៃនេះទ្រង់អនុញ្ញាតឲ្យយើងខ្ញុំបានចូលមកថ្វាយបង្គំទ្រង់សូមទ្រង់ប្រទានព្រះពរដល់កម្មវិធីថ្វាយបង្គំនៅថ្ងៃនេះឲ្យមានដំណើរការល្អដំណើរការគប់តាមបំណងព្រះហឫទ័យរបស់ទ្រង់សូមប្រទានព្រះពរដល់ការច្រៀងសរសើរដំកើងទ្រង់ការអធិដ្ឋានការស្ដាប់ព្រះបន្ទូលហើយគ្រប់លំដាប់លំដោយកម្មវិធីទាំងអស់សូមឲ្យបានប្រកបដោយព្រះគុណនិងព្រះពរពីព្រះអង្គសូមទ្រង់ប្រទានព្រះពរយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់យ៉ាងត្រឹមត្រូវជាការថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតសូមឲ្យយើងខ្ញុំទាំងអស់គ្នាបានប្រកបស្និទ្ធស្នាលជាមួយនឹងព្រះអង្គតាមរយៈកម្មវិធីថ្វាយបង្គំនៅពេលនេះយើងខ្ញុំសូមអរព្រះគុណនិងសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនចូលរួមសរសើរដំកើងព្រះម្ចាស់ជាព្រះនៃយើងដោយបាត់ទំនុកដំកើងចំនួន3បាត់បទលេខ132មានចំណងជើងថាចូលមកនោះយើងនឹងច្រៀងបទលេខ182មានចំណងជើងថាខ្ញុំចូលចិត្តនឹងថ្លែងប្រាប់រឿងបទលេខ288មានចំណងជើងថាកុំនៅបងអង្គមករកព្រះយេស៊ូវសូមសរសើរដំកើងព្រះអស់ពីចិត្តអស់ពីកម្លាំងជាមួយគ្នាតែសរសើរទ្រង់ ហាឡេលូយ៉ា
ជាបន្តទៅទៀតនេះគឺជាពេលវេលានៃការអធិដ្ឋានលន់តួបាបសូមអស់លោកអ្នកបងប្អូនអធិដ្ឋានលន់តួបាបដែលយើងបានប្រព្រឹត្តកន្លងមកដោយពាក្យសម្ដីគុណិតគិតនិងការប្រព្រឹត្តហើយសូមឲ្យពេលវេលានេះជាពេលវេលាដែលយើងប្រែចិត្តចេញពីអំពើបាបទាំងអស់នោះសូមអធិដ្ឋានលន់តួបាប បាទយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសច្ចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងឱព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអព្រះគុណដែលទ្រង់បានអនុញ្ញាតឲ្យកូនបានចូលមកថ្វាយបង្គំទ្រង់និងបានអធិដ្ឋានលន់តួបាបទៅចំពោះព្រះអង្គព្រះម្ចាស់អើយសូមទ្រង់សម្អាតយើងខ្ញុំឲ្យបានស្អាតបរិសុទ្ធ ពីគ្រប់ពាក្យសម្ដីគំនិតគិតនិងការប្រព្រឹត្តដែលទាស់នឹងព្រះអង្គហើយទាស់នឹងបងប្អូនយើងខ្ញុំសូមទ្រង់បញ្ញើយើងខ្ញុំឲ្យកាន់តែបរិសុទ្ធឡើងហើយយើងខ្ញុំបានបែរចេញពីអំពើបាបទាំងអស់នោះហើយយើងខ្ញុំបានរស់នៅដោយស្ដាប់អង្គតាមព្រះបន្ទូលរបស់ទ្រង់កាន់តែច្រើនឡើងនិងឲ្យយើងខ្ញុំបានផ្លាស់ប្រែជីវិតកាន់តែដូចព្រះគ្រីស្ទខ្លាំងឡើងផងដែរព្រះវរបិតាអើយ សូមឲ្យយើងខ្ញុំរស់នៅសម្រាប់សេរីរុងរឿងរបស់ព្រះអម្ចាស់អព្រះគុណយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលដល់ពេលវេលាដែលត្រូវសារភាពសេចក្តីជំនឿសូមអស់លោកអ្នកបងប្អូនបានសារភាពសេចក្តីជំនឿតាមរយៈគោលជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសព្វានុភាព ព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជវត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនិងក្រមុំព្រហ្មចារីនេះដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈើឆ្កាងក្រោមអំណាចពន្ទះពីឡាតកាលបានសោយទីវង្គតហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ឋានឃុំព្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី 3
ព្រះអង្គទ្រង់នឹងស្ដេចយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោសអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកាល អាមែនកម្មវិធីជីវន្តទៅទៀតគឺជាការសូត្រព្រះគម្ពីរឆ្លើយឆ្លងខ្ញុំនឹងសូត្រអក្សរពណ៌ខ្មៅសូមអស់លោកអ្នកបងប្អូនសូត្រអក្សរពណ៌ក្រហមមានពោហើយអ្នកណាដែលមិនដើរតាមដំបូន្មានរបស់មនុស្សអាក្រក់ក៏មិនឈរនៅក្នុងផ្លូវរបស់មនុស្សមានបាប អ្នកនោះត្រេកអរតែនឹងក្រឹត្យវិន័យរបស់ព្រះយេហូវ៉ាវិញ អ្នកនោះនឹងដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមរដូវកាល ចំណែកមនុស្សអាក្រក់មិនដូច្នោះទេ ដូច្នេះពួកមនុស្សអាក្រក់នឹងមិនធន់នៅក្នុងគ្រាជំនុំជម្រះទេត្បិតព្រះយេហូវ៉ាទ្រង់ជ្រាបផ្លូវរបស់មនុស្សសុចរិតអាមែន
Tom ahluk nea bong poon, chorum sasa damkang pramacha chipreh ni jeung, dai bat damnok damkang leik mui roi pi mien chamnao cheung tha. Preh dai cheh, trung kung le balang. ពេលវេលាជាបន្តទៅទៀតនេះគឺជាការអធិដ្ឋានសម្រាប់ពួកជំនុំសូមអស់លោកអ្នកបងប្អូនសង្រួមចិត្តអធិដ្ឋានសម្រាប់ពួកជំនុំឲ្យព្រះដ៏ជាថ្មដានិងជាសេចក្តីសង្គ្រោះរបស់យើងខ្ញុំអើយយើងខ្ញុំជឿថាសេចក្តីសុខសាន្តរបស់ទ្រង់ដែលហួសលើសពីអស់ទាំងគំនិតនឹងជួយការពារចិត្តនិងគំនិតរបស់យើងខ្ញុំក្នុងព្រះគ្រីស្ទយេស៊ូយើងខ្ញុំសូមអរព្រះគុណ នឹងសូមលើកដំកើងទ្រង់មានពេលវេលាជាច្រើនដែលយើងខ្ញុំបែរភ្នែកទៅលោកីយ៍ហើយភ្លេចព្រះអម្ចាស់សូមទ្រង់អត់ទោសចំពោះសេចក្តីល្ងង់ល្ងើរបស់យើងខ្ញុំដែលបានប្រព្រឹត្តអំពើបាបទាស់នឹងព្រះអម្ចាស់ហើយទាស់នឹងបងប្អូនយើងខ្ញុំយើងខ្ញុំសរសើរដំកើងព្រះអម្ចាស់ដែលបានសង្គ្រោះយើងខ្ញុំយើងខ្ញុំសារភាពថាមានតែទ្រង់ប៉ុណ្ណោះជាថ្មដារបស់យើងខ្ញុំ សូមទ្រង់អនុញ្ញាតមេត្តាដល់យើងខ្ញុំទាំងអស់គ្នាសូមទ្រង់ប្រទានព្រះពរដល់យើងខ្ញុំឲ្យអាចកែប្រែចិត្តនៅពេលនេះហើយថ្វាយខ្លួនដោយស្ដាប់អង្គាប់សូមជួយឲ្យយើងខ្ញុំលះចោលផ្លូវទូលាយជាផ្លូវនៃអំពើបាបហើយដើរតាមបំណងព្រះហឫទ័យរបស់ទ្រង់វិញសូមឲ្យយើងខ្ញុំបានរស់នៅជាមនុស្សសច្ចរិតក្នុងគ្រាដែលសម្បូរទៅដោយអំណួតភាពក្លែងក្លាយភាពស្មោកគ្រប់និងអសិលធម៌សូមទ្រង់ព្យាបាល
đuông chất rõ dương khu nhóm đại bàn rộng rộng bù. Sông mà dương khu nhóm miên cầm lăng, nâng bà chết đa phì bà ọng. Nông ca bằng hành cùng ru ru nâu, đòi nẹ đợt tí. Chia cùng ru ông phì ca sạp kháng ai bạp, hỏi ru kháng ai bè. Sông mà dương khu nhóm prai chất, phì bạp rõ thang ngày. Nâng bà đạp ca đòi khương sắc kháng vinh nhiên, bàn giang lọ. Tam rịa hạt ca nê nê. Sông mà dương khu nhóm bàn riêng phì kết bạp rõ bọt trúng. Hãy bàn dùl phì chất rõ bọt nẹ đợt tí. Tôm chua dương khu nhóm, ai ai nôm nẹ đợt tí. Ai bàn chua bà ơn, đô chì dương khu nhóm bàn chua bà ơn đài. Sông trung cầm san chất dương khu nhóm, nâng cung chì mùi dương khu nhóm. Nơi phê vi lên đi, dương khu nhóm kết ông phì ca cực cường, ca đất nôm quam phì rô bọc bà ơn. Dương khu nhóm xa rập hiệp thà, dương khu nhóm nâng mình ai đo sài bà nhà nà mùi bàn xót lời. Rồi sân bà dương khu nhóm phân lê mânu, rửa bà nà mùi lê lô cây nì. Sôm ở dương khu nhóm rung phân mưu tư tại bà ơn sông cừu này dương khu nhóm, tại mời ơn bà nọ. Đàm bây nâng xoay rôk đầm nọ sài bà nhà rô bọc dương khu nhóm. Sôm ơ bà khuôn này trung an ưu nhát ở dương khu nhóm ai xoay rôk trung, nâng phân phá ai lưu trung. Tu bây chỉ dương khu nhóm thật nâng khu nông sản phíp nà có đòi. Sôm ở dương khu nhóm rùa nâu, xâm rạp bà ơn chá. Còn ở dương khu nhóm rùa nâu, tam lô cây, đòi xa tại phíp lúc lún. ឬស្ថានភាពជីវិតនោះឡើយជាពិសេសយើងខ្ញុំអធិដ្ឋានសម្រាប់ពួកជំនុំរបស់ព្រះអម្ចាស់ដែលទ្រង់បានតាំងឡើងនៅលើព្រះលោហិតរបស់ទ្រង់ទ្រង់បានតាំងពួកជំនុំទ្រង់នៅតាមទីកន្លែងនានាទៅតាមព្រះតម្រិះរបស់ទ្រង់សូមឲ្យពួកជំនុំនីមួយៗតែងតែមានភាពឆេះឆួលដោយសារកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធតាមរយៈព្រះបន្ទូលរបស់ទ្រង់សូមឲ្យពួកជំនុំទ្រង់ ពុពិញដោយសម្លេងអធិដ្ឋាននិងបទពិសោធន៍ការឆ្លើយតបពីទ្រង់សូមឲ្យពួកជំនុំខ្លាចជាទីចៃចាយព្រះពរដល់ពិភពលោកនេះសូមឲ្យពួកជំនុំនីមួយៗរីកចម្រើនឡើងដោយព្រះគុណរបស់ទ្រង់សូមឲ្យពួកជំនុំនីមួយៗអាចរ៉ាប់រងការងារសង្គ្រោះព្រលឹងវិញ្ញាណមនុស្សបាត់បង់បានយ៉ាងល្អសូមព្រះអង្គប្រទានព្រះពរដល់ព្រះមហាក្សត្រ សម្ដេចនាយករដ្ឋមន្ត្រីនិងមន្ត្រីរាជការគ្រប់រូបនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានប្រកបដោយព្រះពរតម្រេះប្រាជ្ញាកម្លាំងកាយពលសុខភាពសវត្ថិភាពមកពីព្រះអង្គប្រយោជន៍និងដឹកនាំការពារគ្រប់គ្រងដោះស្រាយគ្រប់បញ្ហារបស់ប្រទេសជាតិនិងប្រជាជនឲ្យបានប្រកបដោយសេចក្តីសុខសាន្តសន្តិភាពនិងការរីកចម្រើន យើងខ្ញុំទូលសូមសម្រាប់គ្រូគង្វាលដែលនឹងប្រកាសព្រះបន្ទូលគ្រប់ទីកន្លែងសូមបានពេញដល់អំណាចព្រះចេស្តានិងប្រកាសព្រះបន្ទូលដ៏ពិតរបស់ព្រះអង្គដែលមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខ យើងខ្ញុំសូមអរព្រះគុណសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន ឥឡូវនេះយើងដល់ពេលវេលាដែលនឹងថ្វាយដង្វាយទៅកាន់ព្រះម្ចាស់សូមអស់លោកអ្នកបងប្អូនបានរៀបចំសម្រាប់ការថ្វាយដង្វាយនិងថ្វាយដង្វាយទៅកាន់ព្រះម្ចាស់ហើយសូមសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំអោព្រះវរបិតាដ៏បរិសុទ្ធអើយយើងខ្ញុំសូមអរព្រះគុណនិងសរសើរដល់ការទ្រង់ដែលបានដឹកនាំយើងខ្ញុំឲ្យបានថ្វាយបង្គំព្រះម្ចាស់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំសូមអរព្រះគុណចំពោះព្រះគុណនិងព្រះព
mơ đại đại tử tế lại. Còn thầy chôn mơ đại miên đồng vai đại dương khi nhóm bàn tử tuôn bị trúng hay thoai tử trúng vinh. Xôm bà mơ chắc tử tuôn đồng vai tình lý đòi bà hà rơi tây rí nâng bà tam bầm nọ bà tây trúng.
ៅពេលយើងខ្ញុំថ្វាយដង្វាយនេះយើងខ្ញុំថ្វាយទាំងរូបកាយនិងដួងចិត្តរបស់យើងខ្ញុំសូមទ្រង់ប្រទានព្រះពរដ៏អស្ចារ្យដល់ប្រជារាស្ត្ររបស់ទ្រង់រាស្ត្រទ្រង់បានថ្វាយទៅចំពោះព្រះអង្គទាំងដង្វាយ1ភាគ10ដង្វាយអរព្រះគុណនិងដង្វាយស្ម័គ្រពីចិត្តរួមទាំងដង្វាយផ្សេងៗទៀតសូមទ្រង់ប្រទានព្រះពរដល់មុខរបរដល់ការងាររបស់រាស្ត្រទ្រង់ឲ្យបានរីកចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃសូមទ្រង់ប្រទានព្រះពរដល់អ្នកដែលមានដួងចិត្តចង់ថ្វាយតែមិនមានធនធានសម្ភារៈសម្រាប់នឹងថ្វាយបានសូមឲ្យពួកគេមានធនធានសម្ភារៈហើយអាចនឹងថ្វាយទៅកាន់ទ្រង់បានសូមទ្រង់ប្រទានពរដល់អ្នកដែលមានសេចក្តីជំនឿទន់ខ្សោយមិនអាចថ្វាយដង្វាយទៅកាន់ព្រះអង្គបានសូមឲ្យរាស្ត្រទ្រង់មានជំនឿរឹងមាំឡើងហើយអាចថ្វាយដង្វាយបានសូមឲ្យការងារផ្សាយដំណឹងល្អបានចម្រើនទៅមុខតាមរយៈដង្វាយទាំងនេះសម្រាប់សេរីរុងរឿងរបស់ទ្រង់តែមួយប៉ុណ្ណោះអោព្រះបិតាអើយនៅពេលយើងខ្ញុំរស់នៅលើពិភពលោកនេះសូមកុំឲ្យយើងខ្ញុំក្លាយជាទាសកររបស់លុយឡើយប៉ុន្តែសូមឲ្យយើងខ្ញុំរស់នៅដោយបម្រើព្រះម្ចាស់តែមួយប៉ុណ្ណោះយើងខ្ញុំសូមថ្វាយគ្រប់កម្មវិធីថ្វាយបង្គំបន្តទៅទៀតនេះក្នុងព្រះហស្តទ្រង់និងសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនឥឡូវនេះជាពេលវេលាដែលយើងនឹងអានព្រះបន្ទូលរបស់ព្រះព្រះបន្ទូលថ្ងៃនេះគឺព្រះគម្ពីរលោកុត្តរជំពូក1ខ26ដល់ខ29ទ្រង់ក៏មានបន្ទូលថាចូលយើងធ្វើមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងសត្វជើង4ដែលនៅលើផែនដីទាំងមូលព្រមទាំងសត្វលូនវាដែលវានៅផែនដីផងទ្រង់ក៏បង្កើតមនុស្សឲ្យដូចរូបអង្គទ្រង់គឺបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់នោះឯងក៏បង្កើតគេឡើងជាប្រុសជាស្រីទ្រង់ប្រទានពរដល់គេហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាសលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅផែនដីផងទ្រង់មានបន្ទូលថាមើលអញឲ្យគ្រប់ទាំងតនជាតិមានគ្រាប់ពូជដែលដុះនៅលើផែនដីនិងគ្រប់ទាំងរុក្ខជាតិទាំងឡាយដែលកើតផ្លែមានគ្រាប់ពូជទុកជាអាហារដល់ឯងអាមែនឥឡូវនេះយើងចូលមកដល់ពេលវេលាដែលយើងនឹងស្ដាប់សេចក្តីអធិប្បាយព្រះបន្ទូលរបស់ព្រះសេចក្តីអធិប្បាយថ្ងៃនេះមានចំណងជើងថាការបង្កើតមនុស្សជាអ្នកគ្រប់គ្រងជំនួសក្នុងនគរព្រះមនុស្សសម័យទំនើបមានបញ្ហាធំមួយបញ្ហានោះគឺមនុស្សមានទំនោរឲ្យតម្លៃយ៉ាងទាបចំពោះមនុស្សមូលហេតុដែលឃាតកម្មកើតឡើងរាល់ថ្ងៃគឺដោយសារមនុស្សមិនស្គាល់តម្លៃមនុស្សទើបគេឆក់យកជីវិតអ្នកដទៃហើយក៏មានការផ្ដាច់ជីវិតរបស់ខ្លួនឯងផងដែរនោះជាការធ្វើអត្តឃាតទាំងអស់នេះសុទ្ធតែជាអំពើបាបដែលប្រព្រឹត្តដោយសារតែមនុស្សមិនដឹងថាតម្លៃរបស់មនុស្សមានកម្រិតធំធេងប៉ុណ្ណាដើម្បីដឹងច្បាស់អំពីតម្លៃរបស់មនុស្សយើងត្រូវតែមើលព្រះគម្ពីរជាពិសេសនៅពេលដែលយើងមើលការដែលព្រះបង្កើតមនុស្សយើងនឹងដឹងថាព្រះបានបង្កើតមនុស្សមកជាភាវៈដ៏មានតម្លៃប៉ុណ្ណាថ្ងៃនេះយើងនឹងពិនិត្យមើលហេតុការណ៍នៃការបង្កើតមនុស្សនៅក្នុងព្រះគម្ពីរលោកុត្តរជំពូក1ខ្ញុំសង្ឃឹមថាតាមរយៈនេះលោកអ្នកបងប្អូននឹងបានដឹងពីតម្លៃពិតរបស់មនុស្សដូច្នេះលោកអ្នកបងប្អូននឹងក្លាយជាអ្នកជឿដែលដឹងអំពីបំណងព្រះហឫទ័យរបស់ព្រះដែលទ្រង់បានបង្កើតមនុស្សជាភាវៈដ៏មានតម្លៃបំផុតហើយលោកអ្នកបងប្អូននឹងរស់នៅស្របតាមតម្លៃដែលព្រះបានប្រទានមកនោះគឺនៅពេលនោះហើយដែលយើងនឹងរស់នៅរាល់ថ្ងៃដោយទទួលបទពិសោធន៍អំពីព្រះពរដែលព្រះប្រទានមកមនុស្ស
Chấm nách thi mùi, mà nốt chế sạp bởi hoa bởi sao bẩm phật nơi khốn nông ca bóng cát nơi có bẻ. Bẻ đồ chế bẻ mà hạc sát nơi nơi có bẻ. Trung ban bóng cát chạc khở vào. Nâng sắp xa rập bư tiếng ơ đào bẻ bẩn tù. Khốn nông chấm nào sạp bởi hoa đài bẻ ban bóng cát mộc tiếng ơ. À với đài xâm khăn chiên kê nốt cứ ca bóng cát mà nốt. Nơi bếp bẻ trung bóng cát ở vầy vầy xênh. Nốt trung kron tại miên bẩn tù bóng quập thả. Châu ở miền làng. Còn tại nơi bếp trung bằng cát mà nụ trung miền bằng tù thả. Châu dương phư mà nụ. Ní bằng hành thả. Bà bàn bằng cát mà nụ. Mọc chia bì xe. Khẳng nè. Bà dương mưu tư kho mà phê bàm phì. Miền pra kệ ra sắp bằng cát trầm nuôn bây đòn. Đại nụ chia ca bằng hành. Phiếp xâm khăn này ca bằng cát mà nụ. Tam rồi dạ ca bằng cát mà nụ. Đại miên trái nơi không bẻ cùng phí lô của bạc trầm phụ mùi. Miên lẹ cả nạ bị xét đo sầm khăn. Đại dương trao tài tròn trầm. Tí mùi cứ xây cái đấy bật thả. Mà nó mần men chế phía vẹ. Đại miên nơi lưu bị phúc lúc ní. Đào ai ai anh tỉ. Mà nó khá bỏ căn tu sở nạ thả. Mà nó bán cát mộc đào chạy đòn. Nó mần men chế ca bật tỉ. Bẻ cùng phí bầm phư dàng chế bạc thả. Bẻ bàn bằng cát mà nó. Đại bật toal ong trùng. Cá đại bẻ bằng cát mà nụ, miền át thần này xanh tiết phong đá. Nụ cư thả, mà nụ cư chi cảm mở sật rồi bỏ bẻ. Đại sát bẻ bàn bằng cát mà nụ mộc. Đối chân này hai, mà nụ cư chi rồi bỏ bẻ. Hai bẻ cư chi mở chá, rồi bỏ mà nụ. Tí bỉ, mà nụ trái bàn bằng cát làng chi bỏ nâng sầy. Tiếng bỏ rõ nâng sật trái, cư chi phê vẹ đỏ miền đầm lấy. Đại bẻ bằng cát mộc. Mình miền ca rư ảnh. Hàng ai phết, chọn bố bỏ rõ, rư sật rây nụ tê. Mà nụ bỏ nâng mà nụ sầy, còn tại miền mộng nghĩa nâng tuôn nê tí, khóc nê bà nọ. Bỏ trung bàn bỏ tín ai tiang bỏ rõ, nâng sật rây, nâng bê sạc cả cầm, nâng ẩm nạch, khăn nông ca cực cồng bị phụp lục nì. Bỏ trung sắp bỏ hạt tây ai bỏ rõ, nâng sật rây sở lãnh khăn nế, giá hạ ca khăn nế, đảm bây bẩm phân bê sạc cảm nê. Tí bầy, mần nú, bàn tổ tuôn bê sạc cảm phì bè, đảm bây cực cồng phì phục lục nê. Xôm an kho mở phây bẩm bầy. Trung bà tiên bò đào kê, hai miên bàn tù thả. Châu bằng cát côn ao chẩm ràn chế chẳng láng. Ao miên phân bì lưu phản đầy cho. Trâu bằng cà phản đầy, hai miên âm nạch lưu trây sạ mất. Sát hà lưu ạ ca. Nâng chỉ vật phong tàng lái đáy cầm rác nơi phán đầy phong. Bẻ trung ban bằng cát mà nụ nơi trong cao kê bằng ơ. Mù là hẹt đáy bẻ trung phơ bạp ní. Cứ bẩn tọp bị trung ban bằng cát bị phục lục tàng mù là hơi. Trung ban bằng cát mà nụ có bỏ tiên ấm nát ở mà nụ ạch cực cồng bị phục lục tàng mù là ban. Đối chứ nè, mà nụ chia phía vẹn bị xe đáy ban tờ tuôn bê sạc cam bị bẻ. Lúc nhạc bóng phổn chỉ tí sở lành. Xôm cầm phích lai thả. Bẻ bàn bằng cát dương mộc chia phía vẹn. Đỏ miên đầm lai bằng phật. Tu bây chỉ miên chấm nách khoác khát chỉ tràn. Khăn ông chỉ vật ra bỏ dương. Khăn ông phêl pa chỗ bàn này có đáy. Có đầm lai ra bỏ dương mình prai pru lai. Mà nó cứ chia phía vẹn đỏ ụt đâm với xếp này. Mình trăm tay bỏ nó tí. Ây lâu này cả đấy. Bẻ trung cầm phung tốt rung phây mươi chỉ vật ra bỏ dưỡng. Nâng ca phía dưỡng đòi bẻ hoa đỏ miên bẻ chế sạ ra bỏ trung. Xôm chọn chăm sẽ gây bật ní chỉ nịch. Hai ruột nơi khăn ông chỉ vật đỏ thay thân ố. Tam đầm lây đại bẻ bàn bỏ tiên mộc dưỡng. Trong nách tì bỉ rung ông bẻ. Mà nụ đại chỉ nẹ cực cồng chùm nụ bẻ. Nơi bếp bẻ bằng cát mà nụ. Ta trung ban bằng cát đã được biếp nà, xôm an kho mở phây bẩm phì. Trung có bằng cát mà nụ, ở đôi rụp ông trung. Cứ ban bằng cát kê, ở trong nâng rụp ông trung nụ anh, có bằng cát kê láng chìa pro, chìa sầy. Rẹp bằng tút bạp thả, bẹp ban bằng cát mà nụ, tam rụp ông trung. Ta rụp ông bẹp, cứ chìa vầy tử. Dương ai này dây ban thả, nụ cứ chìa lẹ cả nặng này bẹp. Đôi chân này, ta ca đại tha mà nụ trai ban bằng cát mộc tam rụp ong bẻ miên nây đôi mà đạch. Nụ miên nây thả, mà nụ trai ban bằng cát láng đại miên lẹ cả nạ, nây bẻ.
ែល ដូច ព្រះ នេះ មាន ន័យ ថា មនុស្ស អាច ប្រកប គ្នា ជាមួយ ព្រះ បាន ដោយ សាររូប អង្គ ព្រះ ដែល មាន នៅ ក្នុង មនុស្ស មនុស្ស អាច សន្ទនា ជាមួយ ព្រះ បាន ហើយ មនុស្ស អាច សរសើរ ដំកើង និង ថ្វាយ បង្គំ ព្រះ បាន តើ លោក អ្នក បងប្អូន ធ្លាប់ ឮ ថា សត្វ អធិដ្ឋាន និង ថ្វាយ បង្គំ ទេ ភាវៈ ដែល អាច ប្រកប គ្នា ជាមួយ ព្រះ បានគឺមានតែមនុស្សប៉ុណ្ណោះពីព្រោះមនុស្សមានរូបអង្គព្រះម្យ៉ាងទៀតការដែលត្រូវបានបង្កើតឡើងតាមរូបអង្គព្រះមានន័យមួយទៀតកាលពីបុរាណមនុស្សគិតថាមានមនុស្សពិសេសដែលមានរូបអង្គព្រះហើយមនុស្សនោះគឺជាស្ដេចដូច្នេះការដែលមនុស្សត្រូវបានបង្កើតឡើងតាមរូបអង្គព្រះមានន័យថាមនុស្សត្រូវបានបង្កើតមកឲ្យមានឋានៈដូចគ្នាជាស្ដេចតើនរណាជាស្ដេចនៃពិភពលោកនិងចក្រវាឡទាំងមូលគឺព្រះទោះជាយ៉ាងណាក៏ដោយការដែលថាមនុស្សត្រូវបានបង្កើតឡើងតាមរូបអង្គព្រះមានន័យថាមនុស្សបានទទួលអំណាចជាស្ដេចព្រះបានប្រទានអំណាចជាស្ដេចដល់មនុស្សដើម្បីបំពេញបេសកកម្មគ្រប់គ្រងពិភពលោកនេះព្រះគម្ពីរលោកុបាទចំពុក1ខ28ចែងថាទ្រង់ប្រទានពរដល់គេហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាសលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហាលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅផែនដីផងប៉ុន្តែអត្ថន័យនៃពាក្យថាបង្ក្រាបនៅក្នុងព្រះរាជបញ្ជារបស់ព្រះនេះមិនមែនមានន័យថាគ្រប់គ្រងដោយកម្លាំងខ្លួនតាមតែចិត្តខ្លួនឯងនោះទេប៉ុន្តែមានន័យថាថែឲ្យស្រស់ស្អាតនោះប្រៀបបាននឹងការដែលកសិករថែចម្ការរបស់គាត់ឲ្យបានល្អនោះគាត់ក៏ទទួលបានផលផ្លែច្រើនអីចឹងដែរលោកអ្នកបងប្អូនអើយសូមកុំភ្លេចថាព្រះបានប្រទានអំណាចរបស់ព្រះដល់មនុស្សហើយបានប្រទានឲ្យមនុស្សនៅបេសកកម្មធ្វើឲ្យពិភពលោកនេះកាន់តែស្រស់ស្អាតសូមចងចាំថាយើងបានទទួលបេសកកម្មពីព្រះជាបេសកកម្មក្នុងការផ្លាស់ប្រែពិភពលោកដែលពោពេញដោយអំពើបាបនិងសេចក្តីអាក្រក់នេះឲ្យទៅជាពិភពលោកដ៏ស្រស់ស្អាតនៅថ្ងៃនេះដែរសូមបោះបង់ចោលនៅអំពើបាបនិងសេចក្តីអាក្រក់ទាំងអស់ហើយសូមរាប់រងបេសកកម្មក្នុងការធ្វើឲ្យទៅជាបរិសុទ្ធនិងស្អាតស្អំចំណុចទី3រូបអង្គព្រះដែលរស់នៅដោយព្រះពរនៃព្រះតើព្រះបានបង្កើតមនុស្សតាមរូបអង្គទ្រង់ហើយទុកឲ្យមនុស្សរស់នៅដោយកម្លាំងខ្លួនឯងឬមិនមែនទេព្រះមិនត្រឹមតែបានបង្កើតមនុស្សជាភវៈដ៏ពិសេសបំផុតតាមរូបអង្គទ្រង់ប៉ុណ្ណោះទេប៉ុន្តែទ្រង់ក៏បានប្រទានព្រះពរដល់មនុស្សដែរដើម្បីឲ្យមនុស្សអាចរស់នៅដោយមានសុភមង្គលបំផុតក្នុងលោកនេះព្រះគម្ពីរលោកុបាទចំពុក1ខ28មានបន្ទូលថាទ្រង់ប្រទានពរដល់គេហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាសលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅផែនដីផងតើព្រះទ្រង់បានធ្វើបែបណាទី1ព្រះទ្រង់បានធ្វើឲ្យមនុស្សបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាសលើផែនដីការដែលមានកូនចៅចម្រើនជាច្រើនឡើងពេញពាសលើផែនដីគឺជាព្រះពរពីព្រះពីព្រោះមនុស្សអាចចម្រើនជាច្រើនឡើងបានដោយសារមានការការពារថែរក្សាពីព្រះទី2ព្រះទ្រង់មានព្រះបន្ទូលថាទ្រង់នឹងប្រទានអាហារជាបរិបូរណ៍សូមអានខ29ទ្រង់មានបន្ទូលថាមើលអញឲ្យគ្រប់ទាំងតនជាតិមានគ្រាប់ពូជដែលដុះនៅផែនដីនិងគ្រប់ទាំងរុក្ខជាតិទាំងឡាយដែលកើតផ្លែមានគ្រាប់ពូជទុកជាអាហារដល់ឯងព្រះទ្រង់ប្រទានផ្លែឈើជាច្រើននៅលើពិភពលោកនេះឲ្យដល់មនុស្សការប្រទានអាហារមានន័យថាព្រះទ្រង់មិនត្រឹមតែប្រទានចំណីអាហារប៉ុណ្ណោះទេប៉ុន្តែទ្រង់បំពេញគ្រប់ទាំងតម្រូវការទាំងអស់របស់មនុស្សផងដែរទី3ព្រះទ្រង់បានរៀបចំកន្លែងល្អឥតខ្ចោះសម្រាប់មនុស្សកន្លែងនោះគឺសួនអេដែនព្រះទ្រង់បានរៀបចំសួនអេដែន
ែលជាកន្លែងពិសេសមួយឲ្យមនុស្សអាចរស់នៅប្រកបដោយសុភមង្គលនិងដោយភាពពេញបរិបូរណ៍ហើយទ្រង់បានអនុញ្ញាតឲ្យមនុស្សរស់នៅទីនោះនឹងទទួលបទពិសោធន៍ពីព្រះពរដែលទ្រង់ប្រទានមកព្រះទ្រង់បានត្រាស់ហៅយើងឲ្យក្លាយជាកូនរបស់ទ្រង់ហើយព្រះទ្រង់បានប្រទានមកយើងដែលជាកូនរបស់ទ្រង់នៅជីវិតពេញបរិបូរណ៍ដែលយើងអាចទទួលបទពិសោធន៍បាននៅក្នុងពិភពលោកនេះពីព្រោះព្រះទ្រង់ជាព្រះវរបិតាដែលស្រឡាញ់យើងហើយពីព្រោះតែព្រះគឺជាព្រះដ៏មានព្រះចេស្តាដែលអាចបំពេញគ្រប់ទាំងសេចក្តីត្រូវការរបស់យើងបានព្រះទ្រង់គឺជាព្រះដែលប្រទានរបស់ល្អបំផុតឲ្យយើងខ្ញុំសង្ឃឹមថានៅថ្ងៃនេះដែរលោកអ្នកបងប្អូននឹងរស់នៅដោយពឹងផ្អែកលើព្រះដែលបំពេញគ្រប់ទាំងសេចក្តីត្រូវការរបស់យើងហើយទទួលបទពិសោធន៍អំពីព្រះពរដែលព្រះប្រទានមកផងដែរព្រះទ្រង់បានបង្កើតមនុស្សដំបូងគឺអាដាមនិងអេវ៉ាតាមរូបអង្គព្រះហើយទ្រង់បានប្រកបគ្នាជាមួយពួកគាត់ហើយព្រះទ្រង់បានប្រទានអំណាចពិសេសដល់មនុស្សឲ្យអាចគ្រប់គ្រងពិភពលោកនេះបានលើសពីនេះទៅទៀតព្រះទ្រង់បានបង្កើតសួនអេដែនសម្រាប់មនុស្សដើម្បីឲ្យមនុស្សអាចរស់នៅនិងទទួលព្រះពរពីព្រះជារៀងរាល់ថ្ងៃមានសួនអេដែនដែលត្រូវបានបង្កើតមកសម្រាប់យើងនៅសប្តាហ៍នេះហើយកន្លែងនោះគឺពួកជំនុំព្រះទ្រង់បានបង្កើតពួកជំនុំសម្រាប់កូនកូនរបស់ទ្រង់នៅសប្តាហ៍នេះដើម្បីឲ្យកូនកូនរបស់ព្រះអង្គអាចរស់នៅដោយជួបព្រះអង្គនិងប្រកបជាមួយព្រះអង្គបានម្យ៉ាងទៀតតាមរយៈពួកជំនុំព្រះទ្រង់កំពុងធ្វើការដើម្បីបំផ្លាស់បំប្រែពិភពលោកនេះទៅជានគរព្រះដ៏ស្រស់ស្អាតដែលព្រះទ្រង់សោយរាជ្យកន្លែងណាដែលពួកជំនុំស្ថិតនៅនោះសេចក្តីងងឹតនឹងថយចេញទៅហើយទីនោះពោពេញដោយសេចក្តីអំណរនិងសេចក្តីសុខសាន្តវិញម្យ៉ាងទៀតពួកជំនុំគឺជាកន្លែងដែលមានព្រះពរពីព្រះព្រះទ្រង់ចាក់ព្រះពរមកលើពួកជំនុំរបស់ទ្រង់ហើយកូនរបស់ព្រះដែលបានទទួលព្រះពរនេះត្រូវតែធ្វើកិច្ចការបង្ហូរព្រះពរនេះដល់ពិភពលោកនៅពេលនោះភូមិស្រុករបស់យើងប្រទេសកម្ពុជាយើងនឹងក្លាយជានគរព្រះដែលមានព្រះពរពីព្រះសូមចងចាំថាយើងមានបេសកកម្មនេះហើយរស់នៅរាល់ថ្ងៃដោយទទួលបទពិសោធន៍ព្រះពរដែលព្រះប្រទានមកសូមសង្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអរព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះមនុស្សលោកពិសេសណាស់ត្បិតមនុស្សលោកជាភាវៈដ៏ពិសេសដែលព្រះបានបង្កើតមកតាមរូបអង្គទ្រង់ឲ្យមនុស្សមានលក្ខណៈរបស់ព្រះអង្គឲ្យមនុស្សអាចប្រកបគ្នាជាមួយព្រះអង្គថ្វាយបង្គំសរសើរតម្កើងព្រះអង្គបានហើយព្រះអង្គឲ្យមនុស្សតែងលំអពិភពលោកនេះព្រះម្ចាស់អើយសូមឲ្យយើងខ្ញុំបានបំពេញបេសកកម្មដែលទ្រង់ប្រទានមកឲ្យយើងខ្ញុំបានសម្អាតអំពើបាបពីក្នុងជីវិតរបស់យើងខ្ញុំហើយយើងខ្ញុំបានបំផ្លាស់បំប្រែពិភពលោកនេះតាមបំណងអតីតរបស់ទ្រង់អរព្រះគុណយើងខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន សូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទទំនុកដំកើងលេខ22មានចំណងជើងថាសរសើរព្រះអង្គដ៏ប្រទានពរសូសាព្រះអង្គដ៏ប្រទានពរអពុស្ថានសួរសូសានុគូអនៀផងនៅគ្រប់ទាំងនគរចូលលើកសូសាព្រះអង្គចាសួរកម្មវិធីថ្វាយបង្គំរបស់យើងបានចូលមកដល់ទីបញ្ចប់ហើយខ្ញុំនឹងអធិដ្ឋានជូនពរសូមអស់លោកអ្នកបងប្អូនបានសង្រួមចិត្តអធិដ្ឋានសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នា
ban prokop doy preah kun nai preah omachah Yesu Krist sekdai srolanh nai preah bo baida ning ka ruop ruom khnie ning preah vinyan borosat chap pi elai ni dol oh kal chenich amen.